Nang swakom bang paonទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើម៉ាអប់ស្បែកមុខនិងដងខ្លួនដែលនឹងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លានិងភ្លឺរលោងឆាប់រហ័សរូបមន្តនេះក៏ជួយបំបត្តិស្នាមអុចខ្មៅនិងស្នាមផ្សេងៗនិងផ្ដល់ឲ្យបងប្អូននូវស្បែកដែលទន់រលោងភ្លាមៗផងដែរប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ម្សៅកាហ្វេទី2វីតាមីន C ទី3ក្រូចឆ្មាដំបូងបងប្អូនត្រូវយកវីតាមីន C ចំនួន5គ្រាប់ហើយបុកឲ្យបានម៉ត់ល្អវីតាមីន C អាចជួយធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាធ្វើឲ្យស្បែករបស់បងប្អូនម៉ត់រលោងនិងប្រឆាំងភាពចាស់បន្ទាប់មកទៀតដាក់ម្សៅកាហ្វេចំនួន2ស្លាបព្រាបាយកាហ្វេជួយធ្វើឲ្យប្រសើរឡើងនូវលំហូរឈាមដែលធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយក្រូចឆ្មាសម្បូរទៅដោយវីតាមីន C ដែលជួយធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាស់អប់ស្បែករបស់យើងគឺបានរួចរាល់សូមលាបថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតនិងគ្មានស្នាមបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើរាល់ដងប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលសភ្លឺថ្លានិងគ្មានស្នាមដោយបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ